ចាំប្តីនៅឯផ្ទាំងសែនខ្វល់ចិន្តាលោកប្តីប្រមាត់មកដល់ផ្ទះដេកស្រងមកមេក៏ថៅផឹកនិយាយការងារដែលសល់ពីល្ងាចអូនបារម្ភបងផាត់ច្រើនកន្លងខ្លាចរោគាពៀតសូមអូនដងទៀតបងឈប់ហើយនាំអូនទៅដើរលេង